តម្លៃ premium តម្លៃគឺចុះហើយបងបងទិញក្រុមហ៊ុនអត់ពិបាកក្នុងការតទេហើយព្រោះគេអត់ដាក់តម្លៃដើម្បីទុកឲ្យបងទិញក្រុមហ៊ុនស្រួលហើយបងបងស្តង់ដាមកសម្រាប់ premium តម្លៃ66,800សម្រាប់ advance ឬហៅថា half option 58តម្លៃខុសគ្នា option ក៏ខុសគ្នាដែរហើយបើសិនជាបងបងថាខុសអីគេខ្លះបងបង Telegram ខ្ញុំនៅខាងលើខ្ញុំនឹងលម្អិតតែខ្ញុំនិយាយមែនភ្ញៀវខ្ញុំទាំងអស់ដែលកក់ពេលនិយាយហើយគឺអត់យក advance មកយកទៅ premium សុទ្ធហ្មងហូពេលនិយាយហើយគឺ premium ទាំងអស់ធម្មតាទេយើងទិញឡានមួយមួយមិនមែនជិះមួយឆ្នាំយើងដូរសេរីអីណាអញ្ចឹងយកអា top អាគ្រប់អា full យកហ្មងព្រោះអា full គេ option គេច្រើនទំនើបច្រើនប្រព័ន្ធសុវត្ថិភាពគេច្រើនទំហំអាគុយក៏ធំហើយបញ្ជាក់បងបងឡាននេះប្រើបានទាំងអគ្គិសនីប្រើបានទាំងសាំងអគ្គិសនីជិះបាន180គីឡូបងបង Super Hybrid ធានា8ឆ្នាំពីរោងចក្រ។